ตาบางអូនមកបញ្ចុះសជាមួយនាងខ្ញុំណាចាគឺថាអត់មានអីច្រើនទេទៅលក្ខណៈធម្មតាមានតាពីទាំង7ទុំអីចឹងទៅលក្ខណៈតាមចំណងចំណូលចិត្តហ្នឹងនេះជើងមាន់ក៏អត់អីក៏អត់ដូចថាតែឃ្លានចឹងតាមដំណើរតែជាតិខ្លាំងបងប្អូនអើយហើយតាគេថាឃ្លានឆ្ងាញ់ស្រឡាញ់ល្អបងប្អូនអញ្ចឹងហូបឲ្យតែឆ្ងាញ់មែនឆ្លៀតថែមគៀថែមអីដោយសារតែអត់មានជើងមាន់ជើងអីក៏ដាក់គៀដាក់អីជំនួសអូជាតិខ្លាំងបងប្អូនហើយសួរថាមួយចានហ្នឹងខ្ញុំហូបអត់គឺហូបអស់រលីងហ្មងមើលតមាត់ឲ្យដឹងបងប្អូនមើលតមាត់ទៅតែជួយគាត់នឹងចូលសំឡេងមកឃ្លានទៀតហើយនៅពេលដែលយើងឃ្លានអីបានហូបហ្នឹងគឺថាក្តីសុខខ្លាំងមែនតែនមិនតគ្រប់គ្រឿងណាទេស្អាតតែឃ្លានមានអីដាក់ហ្នឹងអូយមើលនេះឈូសទៀតណាឃើញទេចិត្តខ្លាំងហ្មងចោលសោះហ្នឹងណាកូនមួយទៀតគឺអត់ចេះសោះតែបើកូនមួយទៀតអូយជួយចិត្តដូចខ្ញុំអញ្ចឹងធ្វើតែ2ចាន3ចានហ្នឹងក៏បានដែរឲ្យតែបានហូបឃ្លានហ្មងណាអរគុណ